រាជនិមិត្តរបស់យើងនេះដែលកើតនៅក្នុងឆ្នាំរោងជាមួយនឹងឆ្នាំអាសញ្ញពីថ្ងៃទី11រហូតដល់ថ្ងៃទី20ជួបលៀបសការៈអ្វីខ្លះកើតឡើងអ្វីខ្លះដែលយើងកំពុងជួបប្រទេសអ្វីខ្លះដែលយើងកំពុងតែតំណាការនៅក្នុងជីវិតរបស់យើងពួកមនុស្សម្នាក់ម្នាក់តែងតែជួបវិបត្តិនៃផ្លូវចិត្តរៀងខ្លួនឬវិបត្តិហេរ៉ាវិធោវិបត្តិនៃជីវិតរបស់ខ្លួនឯងគ្មានណាម្នាក់ដែលមិនជួបទេគ្មានណាម្នាក់ដែរក្នុងផ្លូវជីវិតមួយនេះដែលមិនជួបឧបសគ្គទេចាគាត់ថាយើងជួបរឿងយើងគេជួបរឿងគេអ្នកខ្លះគាត់ហ៊ានយកមកនិយាយដើម្បីចែករំលែកនេះជាចំណេះដឹងទៅដល់អ្នកជំនាញជួយគាត់អ្នកខ្លះគាត់មិនហ៊ាននឹងការបង្ហាញនៅក្នុងជីវិតរបស់គាត់ប៉ុន្តែយ៉ាងណាមិញមនុស្សម្នាក់ម្នាក់សិតតែមានផលលំបាកមកមនុស្សម្នាក់ម្នាក់គ្រប់គ្នាតែអ្នកខ្លះគាត់មើលមកខ្ញុំគាត់ថាខ្ញុំស្រួលឡាជីវិតរបស់ខ្ញុំមានតែនៅហើយមានឡានជិះហើយសល់ដីសល់តិចតួចទៅអានេះសល់នោះហើយទៅខំផងទៅអីនឹងបែបហ្នឹងក៏រួចបានហើយប៉ុន្តែមនុស្សម្នាក់ម្នាក់សិតតែមានផលរបស់ខ្លួនឯងសិតជួបទុក្ខរបស់ខ្លួនឯងអត់មានណាម្នាក់ល្អប្រសើរគ្រប់ដប់ទេហើយអត់មានណាម្នាក់ប្រើជីវិតមួយនេះរត់នៅលើផ្លូវវិវត្តសង្សាររត់ដូចយើងរត់នៅលើផ្លូវខ្នល់ក៏ស៊ូបានទេវាមិនអាចអញ្ចឹងអូខេបងប្អូនចង់ជឿវត្ថុមង្គលសម្រាប់ត្បូង5ធាតុឬក៏ថង់មេកណាប់សថ្ថៃចាសម្រាប់អ្នកខ្លះក៏ចង់បាននេះឃ្លោកសម្រាប់ដាក់បតោងសាវយើងណាអញ្ចឹងប្រកសាមនឹងសុយអូស្ត្រាលីបងប្អូនតោះម៉ែសបិនឃើញផ្ទះប៉ាមានហឹង2មិនដែរអឺឲ្យគាត់ធ្វើបន់តិចទៅកូនឲ្យគាត់ធ្វើបន់និមន្តលោកបាំងស្កូនក្នុងផ្ទះមួយថ្ងៃទៅចា៎នេះមុនលោកបាំងស្កូយើងអាចជាទូទៅគេប្រើលោកគេនិមន្តលោកណាអឺមួយអង្គ3អង្គ5អង្គអឺព្រោះបើ3អង្គល្អឬ5អង្គល្អថាប្រពុតបធរប្រសੰណាដល់ទៅអឺ5អង្គគុណប្រពុតបធរប្រសੰគុណអឺពពតគុណអីចឹងណានៃជាប់នៅនឹងទាំងអស់គេធ្វើបែបហ្នឹងគេធ្វើ4នេះអនុញ្ញាតទេប្រាព្រះអង្គតាមខែសាននេះដល់កាលក្នុងឆ្នាំរោងយ៉ាងបើផ្លូវណៃគ្រូផងយើងចូលដល់ឆ្នាំរោងយ៉ាងថ្ងៃទី11ឆ្នាំរោងយើងនិយាយអំពីថ្ងៃទី11នៅក្នុងឆ្នាំរោងរាសីការងារការរស់ស៊ីមិត្តភាពសុខភាពរបស់យើងអាលូនការតំណាងក្នុងការសហការការងារមួយចំនួនឃើញថាពេលខ្លះយើងអត់តន់ចូលទៅក្បែរយើងក៏ថាទៅមកកើតអីមកកើតតែប៉ុន្តែការពុតវាកើតវាកើតកន្លែងហ្នឹងនៅតកតុងជាមួយនឹងថ្ងៃទី12ថ្ងៃទី12ក៏ល្អដែរការសហការការងារការរស់ស៊ីមិត្តភាពសុខភាពរួមដាតនាការទៅមុខដោះស្រាយបញ្ហាមួយចំនួនក៏យើងដោះស្រាយបានដែរអញ្ចឹងនៅថ្ងៃទី13អញ្ចឹងនៅថ្ងៃទី13អ្នកដែលគាត់លូកផ្ទះលូកដីលូកគុណដល់អផាតមែនមានគេចិលអាចារ្យពិសេសអ្នកដែលបន្តអនុជប់ដៃគូរួមអាចមានឱកាសមានដៃគូចូលមកតែបើសិនជាមានដៃគូមានឱកាសនឹងមានប័ណ្ណហើយប័ណ្ណនេះគឺប័ណ្ណដូចជាផ្ដាប្រទៀនណាប័ណ្ណដែលយើងទៅសុំទៅអីចឹងបានផលប្រកបណានៅថ្ងៃទី14ចានៅថ្ងៃទី14
ថ្ងៃទី14ការងារការរស់ទីការតំណែងមិត្តភាពសុខភាពរបស់យើងអត់បញ្ហាអីទេសម្រាប់ពេលវេលាទូទៅដែលជីវិតរបស់យើងត្រូវទទួលយកនេះថាពេលខ្លះយើងដាក់អា plan ការងារដាក់គម្រោងការងារទៅនឹងគឺវាបានផលត្រឡប់មកមែនតែគ្មានអ្វីមួយបានមកភ្លាមមែនទេចាំណាអ្នកខ្លះប្រើពេលយ៉ាងយូរមកគេស្គាល់បើថាមកជាខ្ញុំឥឡូវចាប់ផ្ដើមចេញណៃលោកកៅអីហ្នឹងឡើងមួយថ្ងៃគេយ៉ាងស្ងាត់តែគេញ៉េវាអត់បានដូចអ្វីយើងចង់បានភ្លាមហ่าចាំនៅថ្ងៃទេម៉ែតែគាត់ចាមនឹងម៉ែអត់ដឹងអីគាត់ថ្ងៃទេ15ចាំថ្ងៃទី15នេះអារម្មណ៍ផ្លូវចិត្តការគិតរបស់យើងខ្សោយចាំតិចបាទស្ទីឲ្យអាបងយើងចូលក្នុងសិនអីគាត់ណាមែនៅថ្ងៃទេ16ចាំថ្ងៃទី16ទំនាក់ទំនងការងារការរស់ស៊ីមិត្តភាពសុខភាពរបស់យើងរលូនពេលវេលារបស់យើងជាពេលវេលាមួយដែលយើងគិតថាចាប់ផ្ដើមបដូរផ្លាស់នៃការគិតរបស់ខ្លួនឯងហើយពួកអ្នកខ្លះគាត់ប្រើស្ទាយទៅដែរតែស្ទាយអញ្ចឹងគាត់ប្រើទៅជាមួយមនុស្សម្នាក់ហ្នឹងអត់បានប្រយោជន៍ហើយគាត់នៅប្រើស្ទាយហ្នឹងទៅជាមួយមនុស្សទី2ទៀតនៅតែអត់បានប្រយោជន៍អញ្ចឹងបើកាលណាយើងប្រើស្ទាយមួយហ្នឹងទៅមនុស្សជនទី1ជនទី2មិនបានប្រយោជន៍ជនទី3ក៏នៅតែមិនបានប្រយោជន៍ដែរដូចយើងងងក់យើងខឹងច្រើនយើងចាំគេលួងហ្នឹងយើងប្រើបែបហ្នឹងជីវិតរបស់យើងឯងឯកោពួកយើងបាត់បង់មនុស្សដែលយើងស្រឡាញ់ពីម្នាក់ទៅម្នាក់គេនៅណាយើងស្អប់យើងមិនចូលចិត្តយើងពីម្ដងតែម្ដងពីមួយខែទៅមួយខែពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំនៅថ្ងៃទី17ថ្ងៃទី17ការងារការរស់ស៊ីយើងរលូនអរគុណច្រើនបងប្អូនអាចារ្យសម្រាប់ទុំជីខ្មែរអក្សរមីនីឈ្មោះសុំផ្ទៀងជាអ្នកខ្មែរលេខខ្មែរកូនចាពួកយើងខ្មែរយើងខ្មែរយើងត្រូវតែស្រឡាញ់អ្វីដែលជារបស់ខ្លួនឯងគុំទៅបង្ហាញគេគុំទៅអួតរបស់គេអ្វីដែលយើងមានណាយើងមានល្អច្រើនគេយើងអួតរបស់យើងយើងអួតរបស់យើងបានត្រឹមត្រូវនៅថ្ងៃទី7ថ្ងៃទី17ការងារការរស់ស៊ីមិត្តភាពសុខភាពរបស់យើងរលូនវាស័យរបស់យើងក៏អីដែរត្រូវចាំមួយឆាកជីវិតរបស់យើងម្នាក់ម្នាក់អាចត្រូវមានម្ដងក្នុងការស្រឡាញ់ជាតិរបស់ខ្លួនឯងត្រូវមានម្ដងត្រូវការលះបង់ដើម្បីជាតិរបស់ខ្លួនឯងខ្ញុំនិយាយមែនខ្ញុំសើចសើចមានឡប់ឡប់អញ្ចឹងហ្នឹងប៉ុន្តែបើខ្ញុំគិតក្នុងចិត្តខ្ញុំចេះតែគិតថាចង់បរិច្ចាគឈាមខ្ញុំចេះគិតថាចង់បរិច្ចាគឈាមរហូតប៉ុន្តែបើថាសុខភាពរបស់ខ្ញុំហ្នឹងវាអត់សូវបានវាដូចថាខ្ញុំធ្វើការហូបកម្លាំងណាសង្ឃឹមថាដល់ល្ពេចាស់ទៅបន្តិចទៀតខ្ញុំមានពេលសម្រាប់បានច្រើនខ្ញុំមានឱកាសនឹងការបរិច្ចាគឈាមហ្នឹងខ្ញុំចង់បរិច្ចាគឈាមណាខ្ញុំនិយាយមែនណានៅថ្ងៃទី18តំណែងតំណងការងារការរស់ស៊ីមិត្តភាពសុខភាពរបស់យើងរលូនរិស័យរបស់យើងបានចឹងនៅថ្ងៃទី19តាក់ទងជាមួយនឹងការសម្រេចចិត្តយើងអាចនឹងមានការសម្រេចចិត្តណាមួយខំច្រឡំឬខុសមនុស្សយើងណាយើងគិតលឿនយើងនិយាយលឿនអត់បញ្ហាប៉ុន្តែនៅពេលដែលយើងសម្រេចចិត្តខុសណាអាហ្នឹងគាត់បញ្ហាសម្រាប់យើងអាហ្នឹងបានជារឿងសម្រាប់យើងចា
អញ្ចឹងពេលខ្លះយើងគិតលឿនក៏គិតចាស់ប៉ុន្តែគិតឲ្យត្រូវគិតយឺតក៏គិតចាស់តែគិតឲ្យច្បាស់នៅថ្ងៃទី20ពាក់ព័ន្ធជាមួយនឹងថ្ងៃទី20មានស៊ីមានចាស់ជីវិតសុខសบายអ្នកដែលបន្តមានដៃគូបានជួបដៃគូមនុស្សដែលយើងត្រូវចាប់អារម្មណ៍ជាមួយគាត់ឬថែរក្សាគ្នានឹងគឺមានឱកាសបានបាត់ថៃបានបញ្ជាក់ថាពេលវេលាដែលយើងធ្វើតំសំនៃហេរ៉ាញ់វត្ថុពេលខ្លះយើងស្គាល់អ្នកណាម្នាក់យើងមិនប្រាថ្នាលៀបសការៈពីគេប៉ុន្តែមនុស្សម្នាក់នោះអាចជាមកបែបលក្ខណៈល្អមួយយើងធ្វើឲ្យយើងមានអារម្មណ៍ល្អជាមួយនឹងគេត្រឡប់ទៅវិញនឹងក៏ជាបនរបស់យើងនឹងក៏ជាលៀបសការៈរបស់យើងពួកមនុស្សយើងស្គាល់គ្នាថ្ងៃនេះមិនសាំងសត្រូវដូចគ្នាតែថ្ងៃក្រោយក៏គង់តែមានពេលវេលាដែរថាផានដៃនេះគូគង់តែបានជួបម្ដងទៀតទេចាំបើសិនយើងជួបនរណាម្នាក់យើងធ្វើឲ្យគេស្អប់យើង2អ្នកស្អប់យើង3អ្នកស្អប់យើងតើជារបស់យើងឯកោឯងយើងឯកោហ៎អត់មានណាមួយត្រូវមកយើងអត់មានណាមួយចូលចិត្តយើងទេអនុញ្ញាតទេប្រាស់ព្រះអង្គតាមត្រៃសារអ្នកដែលកើតនៅក្នុងឆ្នាំម្សិញពីថ្ងៃទី11រហូតដល់ថ្ងៃទី20ជួបលៀបសការៈអ្វីខ្លះកើតឡើងនេះបងប្អូនយើងថ្ងៃទី11រាសីរបស់យើងខ្សោយណាមួយរយៈពេលនេះត្រូវយល់ខ្លួនឯងច្បាស់ថាយ៉ាងយើងវាមិនចង់ផ្លាស់ប្ដូរទៅលើរឿងផ្សេងទេប៉ុន្តែពេលដែលរាសីយើងខ្សោយយើងក៏ព្យាយាមទៅប្រែប្រណាក់មួយអ្នកណាឬក៏ទៅប្រដាក់ទុនព្រោះគ្រប់យ៉ាងវាអាចនឹងបាត់បង់ចា៎បន្តិចបានមកអានខមមិនកូនធ្វើវិធានបတ်សិនដាក់ខមមិនក៏ដាក់ចុះនៅថ្ងៃទី12យើងគិតថាយើងច្បាស់លាស់ហើយការសម្រេចចិត្តរបស់យើងដូចជាមិនមានអីត្រូវខ្លាត់ទេតែចែកដំអីក៏វាមិនតន់ត្រូវ 100% ដែរតែចែកដំអីវាមិនតបត្រូវ 100% ដែរឃើញនេះនៅថ្ងៃទី13ពាក់ព័ន្ធជាមួយនឹងមនោចេតនាការងារការរស់ស៊ីការតំណងមិត្តភាពសុខភាពចា៎រិស័យយើងល្អអ្វីដែលយើងគិតអ្វីដែលយើងប៉ងបានសម្រេចចា៎ការរបស់ចក្រវាលឬក៏ផែនដីនេះឬក៏បន់របស់យើងហ្នឹងយើងនិយាយស្អប់ថាបន់របស់យើងហ្នឹងកំពុងតែហៅផលឲ្យយើងហ្នឹងឬកំពុងតែទាញយកលៀបសការៈដល់យើងអ្នកដែលមិនទាន់មានកាលៈទេសៈឬការតំណងការងារណាមួយបានការងារទៅថ្ងៃទី14ថ្ងៃទី14យាមពីរាសីរបស់យើងភាពជោគជ័យរបស់យើងនឹងមានអញ្ចឹងមានថាអ្នកធ្វើការផ្នែកសេវី13 14គឺមានឱកាសនៃការបានឡើងឋានៈលុយកាក់ឬក៏លុបដោដាច់យ៉ាសវិសបើអ្នកធ្វើផ្នែកហ្នឹងតើបើលេងលៀកតែទឹកក៏បានផលដែរនៅថ្ងៃទី15ថ្ងៃទី15អ្នកដែលកាត់ឆ្នាំម្សាញ់អ្វីទាំងអស់យើងអាចគិតខុសដូចពីសំមិញសំថ្ងៃយើងហេងថ្ងៃនេះយើងមិនអង្គុយតែហេងណាស់ទៅហ
ជួយរបស់យើងវាមិនអង្គុយតែល្អទេវាមិនអាចនៅលើផ្កាឈូកឬផ្កាឈូករីកគេក៏ចេះរួយដែរចេតនាជីវិតរបស់យើងវាមិនអាចថាគ្មានឧបសគ្គទេអញ្ចឹងឧបសគ្គទាំងអស់យើងចាប់ទុកថាជាមេរៀនជាមេរៀនជាបទពិសោធន៍ជាឱកាសដល់យើងព្រោះបើសិនជាយើងអត់បានមេរៀនទាំងអស់ហ្នឹងក៏យើងអាចទទួលបាននៃភាពជោគជ័យនៅក្នុងជីវិតបានដែរនៅថ្ងៃទី16មគ្គ16សភាមង្គលលុយកាក់ឬមិត្តភាពចូលមកឧទាហរណ៍ថាយើងគិតថាខ្ញុំប៉ុណ្្នឹងឯងមានអ្នកជួយចិត្តខ្ញុំអត់មានណាខ្ញុំមានបាត់ហើយខ្ញុំអាចមានឱកាសមានណាក្នុងចំណុចនេះគឺអាចមានឱកាសមានថ្ងៃទី17យើងនៅថ្ងៃទី17 17សម្រាប់ខ្លួនឯងយើងដូចស្អីបើយើងខ្សោយមករយៈពេលនេះក្នុងថ្ងៃទី17យើងតពន់ជាមួយនឹងសន្តិភាពការងារឬការរកស៊ីវត្តភាពបានធ្វើតែហៅរើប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 ទៅតិចតិចឯងឲ្យវារត់ហ្មងវារត់ទេដូចវិញចេះដើរតិចតាស់តែមានដួលណាថ្ងៃទី17ហ្នឹងថ្ងៃទី18ជារៀបសួរមកអរគុណច្រើនអរគុណបងប្អូនណាស់ដែលសម្រាប់ទុំជិះម៉ាក់អាកាលនេះឈ្មោះបន្តិចតាមគំនិតឲ្យបងប្អូនសុំធ្វើវិធានបត់មួយចាំនៅថ្ងៃទី18ពាក់ព័ន្ធជាមួយនឹងការងារការរស់ស៊ីមានឱកាសដោះស្រាយបានតែយូរបំផុតឧទាហរណ៍យើងទៅពឹងពាក់អ្នកណាធ្វើការងារអីមួយម្នាក់នឹងនិយាយថាក្នុងអាទិត្យនឹងតែប៉ុនវាមួយអាទិត្យនឹងអាទិត្យក្រោយឬខែក្រោយម៉ែកូនសបិនឃើញគេច្រើនដេកផ្លូវមិនទេម៉ែកូនសបិនឃើញគេច្រើនដេកផ្លូវច្រើនដេកផ្លូវមកមានន័យថាផ្លូវនេះផ្លូវកផ្លូវយើងនេះនេះណាអាហ្នឹងពេលខ្លះយើងធ្លាប់មិនទុកបត់ទេក៏វាមានឱកាសណាស់ហ្នឹងថ្ងៃទី19គេហៅថាយើងនេះបដិហាយើងឲ្យយើងសុំមកបានផលតាថ្ងៃទី20នៅថ្ងៃទី20ទំនាក់ទំនងការងារការរស់ស៊ីមិត្តភាពសុខភាពរបស់យើងទៅដល់រលូនជូនពរឲ្យអ្នកដែលកើតនៅក្នុងឆ្នាំរោងនិងម្សាញ់ហេងទាំងអស់គ្នាដាក់ខមមិនមកបងប្អូន